ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបើបងប្អូនយល់សប្តិឃើញព្រះច័ន្ទនិងព្រះអាទិត្យតើមានអត្ថន័យយ៉ាងណាក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាមនុស្សយើងពេលគេងតែងតែយល់សប្តិឬសុបិនឃើញអ្វីមួយខ្លះចាំមិនបានឬចាំបានខ្លះហើយពេលភ្ញាក់មកតែងតែដឹងថាតើសុបិនទាំងនោះមានន័យយ៉ាងណាក្នុងនោះមានខ្លះគ្រាន់តែគិតថាវាគឺជាសុបិនគ្មានអ្វីធំដុំនោះទេ ប៉ុន្តែក៏មានខ្លះទៀតគិតចង់រកដើមហេតុនៃការកេងសុបិនទាំងនោះដែរដូច្នេះប្រសិនបើអ្នកយល់សុបិនឃើញព្រះអាទិត្យនិងព្រះច័ន្ទតើមានន័យយ៉ាងដូចម្តេចតោះទៅមើលការបង្ហាញខាងក្រោមនេះ1ការបកស្រាយសុបិនឃើញព្រះអាទិត្យប្រសិនបងប្អូនយល់សប្តិឃើញព្រះអាទិត្យតាមការទស្សន៍ទាយសុបិននេះថាអ្នកនឹងមានអំណាចមនុស្សខ្លាច សត្រូវមកពីមុខរំលងសត្រូវមកពីខ្នងនិងរលាយនិយាយឲ្យស្រួលស្ដាប់បងប្អូនយល់សប្តិឃើញព្រះអាទិត្យគឺជាឫទ្ធិអំណាចរបស់បងប្អូន ដែលកំពុងតែមានតេជះបារមីលើមនុស្សផងទាំងពួង ដែលជាសត្រូវឬមួយក៏ជាមិត្តតែងតែខ្លោបខ្លាចចង់រាប់អានបងប្អូនជានិច្ចតែនេះគឺជាសុបិនមួយដ៏ល្អបំផុតសម្រាប់បងប្អូនដែលយល់សប្តិឃើញព្រះអាទិត្យ2ប្រសិនបងប្អូនយល់សប្តិឃើញព្រះច័ន្ទ ការបកស្រាយប្រសិនបើបងប្អូនយល់សប្តិឃើញព្រះច័ន្ទធំភ្លឺនៅលើមេឃដូច្នោះសូមជឿនៅអ្វីដែលអ្នកគិតអ្វីដែលអ្នកសង្ឃឹមថាវានឹងបានសម្រេចអ្នកនឹងអាចទទួលបានលាភសំណាងសម្រាប់បងប្អូនដែលយល់សប្តិឃើញព្រះច័ន្ទគឺជាលាភសក្ការៈមួយដ៏ធំអស្ចារ្យត្រចះត្រចង់ទទួលបាននៅសិទ្ធិអំណាចលាភសក្ការៈហោហៀ នឹងទទួលបានតេជះបារមីនៅក្នុងជីវិតរបស់លោកអ្នកតើបងប្អូនយល់យ៉ាងណាចំពោះការទស្សន៍ទាយយល់សប្តិទាំងពីរនេះយល់សប្តិឃើញព្រះច័ន្ទហើយនិងព្រះអាទិត្យបើសិនណាបងប្អូនចង់ដឹងនៅការយល់សប្តិសុបិនផ្សេងផ្សេងស្អីទៀតបងប្អូនអាច comment ខាងក្រោមវីដេអូនេះបានខ្ញុំធ្វើការបកស្រាយជូនបងប្អូនចាំជួបគ្នានៅវីដេអូបន្តទៀតអរគុណជម្រាបលា។